តែនិយាយយើងមិនតន់ទៅណាឆ្ងាយពីព័ត៌មានតកតនឹងបញ្ហាបាញ់បោះស្រីនៅសហរដ្ឋអាមេរិកប៉ុន្តែចង់កលែកទៅមើលទុកសោករបស់ប្រជាពលរដ្ឋសហរដ្ឋអាមេរិកពិសេសគឺក្រុមគ្រួសារនិងមិត្តភ័ក្តិរបស់ជនរងគ្រោះចុងក្រោយដែលត្រូវតែបានបាត់បង់ជីវិតក្នុងហេតុការណ៍បាញ់ប្រហារទៅលើសាលាបឋមសិក្សា Covenant ដែលស្ថិតនៅក្នុងទីក្រុង Nashville នៅរដ្ឋ Tennessee សហរដ្ឋអាមេរិកពួកគេបាននាំយកនៅកម្រងផ្ការូបតុក្កតាទៅដាក់នៅជាប់នឹងរបងសាលាដើម្បីជាការរំលឹកដល់ជនរងគ្រោះដែលក្នុងនោះមានក្មេងសិស្សសាលា3នាក់ផងកាលពីថ្ងៃអង្គារម្សិលមិញក្រុមអ្នកការមរណៈទុកបានដាក់បាច់ផ្កានិងវត្ថុអនុស្សាវរីយ៍នៅទីរំលឹកអនុស្សាវរីយ៍នៅក្រៅសាលារៀន Covenant Presbyterian ស្ថិតនៅក្នុងទីក្រុង Nashville នៃរដ្ឋ Tennessee សហរដ្ឋអាមេរិកមួយថ្ងៃក្រោយនិស្សិតវ័យ28ឆ្នាំម្នាក់ចូលសាលារៀនរួចបាញ់សម្លាប់មនុស្ស6នាក់រួមទាំងសិស្សវ័យ9ឆ្នាំម្នាក់និងគ្រូបង្រៀន3នាក់ក្រមនគរបាលបានបាញ់សម្លាប់ជនល្មើសដែលបានបាញ់ប្រហារដែលក្រុមអាជ្ញាធរបញ្ជាក់អត្តសញ្ញាណថាជាអ្នករស់នៅក្នុងស្រុកមានឈ្មោះថា Andre Elizabeth ស្នងការនគរបាល John Drake បាននិយាយប្រាប់ក្រុមអ្នកសារព័ត៌មានថាមូលហេតុដែលបណ្ដាលឲ្យមានការបាញ់ប្រហារនេះកើតឡើងគឺនៅមិនទាន់បានដឹងច្បាស់ភ្លាមៗទេប៉ុន្តែជនសង្ស័យមានបញ្ហាវិបលាសស្មារតី